បាទអញ្ចឹងសូមបន្តទៅមួយបន្តិចទៀតបាទបាទបន្តទៅតែមួយបន្តិចទៀតសូមបងប្អូនដែលគាត់តាមដានហើយនឹងគាត់កំពុងតែទស្សនាហ្នឹងសូមអធិស្ឋានផងបាទអធិស្ឋានខន្តីអបិទុអនុគ្រោះដល់ខ្ញុំបាទផងហើយពេញចិត្តឬក៏មិនពេញចិត្តអីយ៉ាងណាយ៉ាងណាសូមមេត្តាអភ័យទោសផងបាទដូចខ្ញុំបាននិយាយពីខាងដើមហើយអញ្ចឹងថាវាមិនមែនជាជំនាញរបស់ខ្ញុំទេបាទអញ្ចឹងបងប្អូនប្រុសស្រីនៅពេលដែលយើងនិយាយតមកតវីដេអូមុនដល់ពេលដែលយើងបត់ស្ដាំយើងសញ្ញោយ៉ាងតិចបំផុតគឺ70ម៉ែត្របាទយើងសញ្ញោបាន100ម៉ែត្រក៏កាន់តែល្អដែរបាទសញ្ញោបាន100ម៉ែត្រឧទាហរណ៍ថាយើងត្រៀមនឹងបត់ស្ដាំហើយយើងត្រូវតែសញ្ញោស្ដាំបាទអញ្ចឹងនៅពេលដែលយើងសញ្ញោគឺយើងកាច់វាមកក្រោមមកកាច់នេះមកក្រោមណាបាទដល់ពេលយើងសញ្ញោឆ្វេងសញ្ញោស្ដាំយើងកាច់វាមកលើចេញមកបាទកាច់វាមកលើបងប្អូននឹងឃើញវាលោតបើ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 អញ្ចឹងអាហ្នឹងវាលោតសញ្ញាអីណោះវាលោតមកលើឡានយើងផ្នែកយើងខាងស្ដាំហ៎បាទខាងស្ដាំហ្នឹងក៏លោតខាងឆ្វេងហ្នឹងក៏វាលោតដូចគ្នាបាទវាលោតដូចគ្នាអញ្ចឹងវានៅលើតាប់លោតនេះវាសូឲ្យយើងដឹងថាឡានកំពុងតែសញ្ញោបត់ស្ដាំហើយបាទអញ្ចឹងបន្តមកទៀតបងប្អូនណាឃើញភ្លើងនេះបាទអាភ្លើងនេះណាភ្លើងនេះគឺសម្រាប់បាញ់ហ្វាបាទបាញ់កោតនៅពេលដែលយើងបើកកន្លែងដីលាតឬមួយក៏អត់មានឧបសគ្គអត់មានអីទេដូចថាវាវាលឡើងអីចឹងទៅយើងបើកអាហ្នឹងមកវាចាំងបានឆ្ងាយណាហើយបើសិនជាយើងចង់វ៉ាចង់សុំផ្លូវគេអីយើងអាចទាញណាយើងអាចទាញនេះមកក្រោយចែកនេះខ្ញុំមើលធ្វើតាមខ្ញុំបាទទាញវាមកចេះមកបាទទាញវាមកចឹងវានឹងឃើញភ្លើងភ្លឺផ្លែតបងប្អូនអាចមើលតាមកញ្ចក់នោះបាទឃើញទេឃើញមើលតាមកញ្ចក់តែនេះណាបាទពេលដែលយើងបើកមកវាថាអូយើងកំពុងតែសុំផ្លូវគេយើងកាច់មកក្រោយកាច់មកក្រោយចឹងឡានយើងអត់មានបើកភ្លើងទេនេះឡានយើងបិទភ្លើងបាទនេះកំទប់ព្រោះវាឡានយើងបិទភ្លើងអាបិទភ្លើងក៏ប៉ុន្តែយើងកាច់មកខាងក្រោយក៏យើងអាចបើកភ្លើងសុំភ្លើងគេបានដែរបាទអានេះមានតែប៉ុណ្ណឹងហើយចំណាយខាងអានេះបងប្អូនណាអានេះយើងបើកភ្លើងវាបាទភ្លើងវាមានមើលខ្ញុំបិទម្ដងទៀតអានេះបិទមកអស់លេងបាទនេះបិទមកអស់លេងអានេះបើក1បើក1គេហៅថាភ្លើងដូមីបាទតោះដល់ពេលយើងបើកចេះឡើងម្ដងទៀត1អានេះបាត់អស់លេងហើយបើកអានេះ1បាទភ្លើង DOL បាទបន្តមកទៀតយើងបើកមួយទៀតគឺជាភ្លើងដូមីភ្លើងដូមីហ្នឹងវាភ្លឺថាអាសងខាងដែលភ្លើងសញ្ញោយើងភ្លឺទេយើងព្រឹមទេវាអត់មានភ្លឺអីខ្លាំងទេបាទវាគ្រាន់តែភ្លឺព្រឹមបើឡានយើងមានភ្លើងពីខាងក្រោមទៀតវាភ្លឺអាភ្លើងពីក្រោមទៀតហើយអត់មានចាំងភ្នែកចាំងអីណាគេទេបាទហើយតឡប់ពេលអានេះមកមួយទៀតនេះអានេះមួយទៀតសញ្ញានេះនេះសញ្ញានេះយើងមិនវងយើងមើលសញ្ញានេះឃើញសញ្ញានេះហ៎បាទសញ្ញាមួយនេះគឺឡានយើងផុសយើងកំពុងបើកភ្លើងសញ្ញារបស់យើងកំពុងបើកភ្លើងបាទឥឡូវយើងមើលកញ្ចក់ពីខាងមុខមកមើលហ៎ពេលឡាននេះកំពុងបើកភ្លើងខ្ញុំអត់បានចុះទៅខាងក្រៅទេបាទអញ្ចឹងយើងបើកប៉ុណ្ណឹងបន្តមកទៀតបើសិនជាយើងចង់ឲ្យភ្លើងវាភ្លឺបានឆ្ងាយអញ្ចឹងទៅយើងរុញវាអញ្ចឹងមកណារុញវាទៅមុខណារុញវាទៅមុខយើងនឹងឃើញភ្លើងនេះណាបាទយើងនឹងឃើញភ្លើងហ្នឹងហើយអញ្ចឹងបងប្អូនអាចប្រើ
វាបានបាទអញ្ចឹងយើងភ្លើងឡានបើកបើកឬបិទឬក៏បើកឬអីយើងមូលអាហ្នឹងចឹងមកហើយនេះបងប្អូនអាចយល់បានមួយចំនួនហើយបន្តមកទៀតគឺយើងបញ្ចូលផ្លេកយើងកង់ឡានរបស់យើងកង់ឡានរបស់យើងដែលយើងគិតថាវាយើងនៅខាងក្នុងយើងអត់ដឹងថាឡានយើងកង់តណាតណាតណាទេឥឡូវឧទាហរណ៍ថាខ្ញុំវិលប៉ុណ្ណេះណាខ្ញុំវិលប៉ុណ្ណេះអញ្ចឹងអត់ដឹងថាកង់ឡានខ្ញុំតណាតណីទេណាឡានរបស់យើងបើសិនជាយើងបង្វិលវាឲ្យត្រង់នេះគឺជាចកោតត្រង់អញ្ចឹងបងប្អូនបង្វិលមកស្ដាំណាមកស្ដាំបានមួយជុំកន្លះអស់ហើយមកឆ្វេងបានមួយជុំកន្លះបើសិនជានេះខ្ញុំនិយាយបើសិនជាកង់ឡានរបស់យើងវាត្រង់ប៉ុន្តែមកស្ដាំបានមួយជុំកន្លះមកឆ្វេងបានមួយជុំកន្លះសរុបទាំងអស់គឺ3ជុំអាហ្នឹងសម្រាប់ឡានបើឥឡូវឧទាហរណ៍ថាខ្ញុំវិលនេះឡានខ្ញុំកង់ត្រង់ខ្ញុំវិលមកឆ្វេងណា1ហើយឃើញអស់ហើយយើងចំណាំអានេះនេះហ្នឹងណាមិនអានេះវានៅលើអញ្ចឹងមកមួយជុំកន្លះហ្នឹងគឺអស់ហើយនេះអង្គងហ្នឹងណាអើឥឡូវខ្ញុំមកវិលមកវិញខ្ញុំមិនដឹងថាវាអស់ខ្ញុំមកជុំកន្លះខ្ញុំមិនដឹងថាវាត្រង់នេះត្រង់ឡានគឺត្រូវតែត្រង់ប្រេងទៅមុខតែម្ដងបាទយើងមើលនេះហើយយើងមើលនេះកាប់ឡូនេះយើងចំណាំអញ្ចឹងមកបាទចំណាំអញ្ចឹងមកនេះកង់ឡាននៅត្រង់ឥឡូវយើងវិលមកទៀតអាហ្នឹងឡានយើងបិឆិតណាបាទយើងបិឆិតកង់ឡាននេះវិលបិឆិតប៉ុណ្ណេះឯអានេះតាមមកដល់ក្រោមមានន័យថាកង់ឡានយើងគឺវិលដល់នេះតែប៉ុណ្ណេះដល់ទៅមុខទៀតឯងរួចអីឃើញទេមុខទៀតឯងរួចអញ្ចឹងហើយបានគេវិលដៃគេវិលដៃមួយគឺដឹងថាកង់ឡានវាវិលទៅណាបត់ឆ្វេងឬក៏បត់ស្ដាំបត់អីវាគេដឹងដោយសារតែអញ្ចឹងបាទអញ្ចឹងបងប្អូនចាំទៅថាយើងកង់ឡានរបស់យើងមានតែ3ជុំទេបើសិនជាកង់ត្រង់បានតែមួយបត់ឆ្វេងមួយជុំប៉ុណ្ណឹងមួយជុំកន្លះមកស្ដាំបានមួយជុំកន្លះបាទឥឡូវការបង្វិលចកោតនេះគឺយើងត្រួសប៉ុណ្ណា